មកជាលើកទី300ធំធំហ្នឹងគូដើមដៃគាត់ខ្ញុំមិនទៅបាច់ត្នៃមកគេចូលត្រៃមកត្រៃរីវើយអើតាណាអើយមនីតាមកណាមកមកមកដាក់ចំណៃទៀតបោះបោះមកខ្ញុំធំមកនិយាយបាទណាបាយហើយនិយាយហងហ្នឹងចាំបានហ៎ចាំបានលុយហ៎យើងថតទៅថតចាំបានថតរបស់មកអាគីថតដាក់ចំណីថតទៅចាប់ទៅបាញ់មនេះមកអង្គុយនេះមកគួរថតបាញ់អូនមុខដៃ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 នេះខ្ញុំណានេះចាប់ទៅអត់ចាប់ចាប់យកចាប់បានលោកគុំពីបេកក